តាត្រូវធ្វើដូចម្ដេចដើម្បីកែទម្លាប់និយាយដើមគេបងបាទសំណួរសួរថាតើធ្វើដូចម្ដេចដើម្បីកែទម្លាប់និយាយដើមគេបាទសិនជាយើងនិយាយដើមគេអាក្រក់អានឹងយើងគួរតែកែទម្លាប់ហើយហើយប្រសិនបើយើងនិយាយដើមគេដោយការចំណែនឈ្នានេះគេយើងគួរតែកែទម្លាប់ហ្នឹងហើយហើយបើយើងចង់និយាយដើមគេដោយសារតែការឌីលថ្មេះស្អប់គេចង់ឲ្យចង់បំភ្លេចបំផ្លាញគេអានឹងក៏យើងគួរកែទម្លាប់ដែរនិយាយអំពីរឿងនិយាយដើមគេគឺបើយើងនិយាយដើមគេដើម្បីបំភ្លេចបំផ្លាញគេហើយគ្មានប្រយោជន៍អ្វីតលទៅសោះសម្រាប់យើងសម្រាប់អ្នកស្ដាប់សម្រាប់អ្នកដតីយើងមិនត្រូវនិយាយដើមគេទេប៉ុន្តែបើការនិយាយដើមនោះមានប្រយោជន៍ជាការអប់រំជាការទូន្មានជាការប្រៀនប្រដៅជាការចែករំលែកនូវចំណេះដឹងជាការយកអបត្តិពិសោធន៍ទាំងឡាយរបស់គេនឹងយកមកចែករំលែកទៅដល់អ្នកដតីទៀតដើម្បីកុំឲ្យមានការដើរខុសផ្លូវអានឹងយើងគួរតែនិយាយដើមគេឲ្យបានច្រើនយើងសាកគិតមើលថារាល់ថ្ងៃអ្នកណាដែលអត់និយាយដើមគេអ្នកណាដែលអត់ចេះនិយាយដើមគេហើយអ្នកណាដែលមិនចេះនិយាយដើមគេបើសិនជាអត់មានការនិយាយដើមគេនៅលើโลกនឹងស្ងាត់ឈឹងអ្នកនិយាយព័ត៌មានមិននិយាយដើមគេអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រមិនជាអ្នកនិយាយដើមគេព្រះសង្ឃដែលនិយាយទេសនាទូមានព្រៀងប្រដៅមិននិយាយដើមគេគ្រូបង្រៀនមិននិយាយដើមគេប្រធានក្រុមហ៊ុននីមួយមិននិយាយដើមគេនិយាយអំពីផលិតផលផ្សេងៗនិយាយអំពីបទពិសោធន៍ជោគជ័យឬបរាជ័យសូម្បីតែព្រះសម្មាសម្ពុទ្ធក៏និយាយដើមគេដែរព្រះសម្មាសម្ពុទ្ធក៏លើកយករឿងរបស់អានន្ទមកនិយាយក៏លើកយករឿងរបស់បិដាមកនិយាយក៏លើកយករឿងរបស់មុគ្គលានមកនិយាយក៏លើកយករឿងរបស់សារីបុត្រមកនិយាយប៉ុន្តែសំណួរសួរថានិយាយដើម្បីអ្វីគឺលោកនិយាយដើម្បីសេចក្តីចម្រើនលោកលើកយកឧទាហរណ៍មួយឧទាហរណ៍ពីអ្នកនេះទៅប្រាប់អ្នកនេះលោកនិទានរឿងអញ្ចឹងឲ្យតែយើងនិយាយដើមគេដើម្បីសេចក្តីចម្រើនទៅដល់ម្ចាស់គេទៅដល់ខ្លួនយើងទៅដល់អ្នកស្ដាប់យើងនិយាយទៅហើយយើងមើលយើងអានសភៅរាល់ថ្ងៃសភៅរាល់ថ្ងៃហ្នឹងមិននិយាយដើមគេសរសេរប្រវត្តិសាស្ត្រសរសេរប្រវត្តិរបស់អាប់រ៉ាហាំលីនខុនសរសេរប្រវត្តិរបស់អ៊ីតលីសរសេរប្រវត្តិរបស់ប៉ុលពតសរសេរប្រវត្តិរបស់ស្ដេចប្រទេសនីមួយអ្នកដឹកនាំប្រទេសនីមួយមហាសេដ្ឋីប្រទេសនីមួយមិននិយាយដើមគេបើសិនជាយើងមិននិយាយដើមគេទេមានអីនិយាយការនិយាយអំពីធម្មជាតិវាមិនគ្រប់គ្រាន់ក្នុងការអប់រំការនិយាយអំពីសត្វក៏វាមិនទាន់គ្រប់គ្រាន់ក្នុងការអប់រំយើងដាច់ខាតត្រូវតែលើកយកការនិយាយដើមគេយកមកនិយាយគ្រាន់តែយើងមិននិយាយបង្ខូចគេមិននិយាយកុហកបំភ្លើសព័ត៌មានមិននិយាយដោយគ្មានមូលដ្ឋានគ្រឹះដឹងត្រឹមត្រូវហើយយើងនិយាយក្នុងចេតនាល្អអញ្ចឹងឲ្យតែការនិយាយក្នុងចេតនាល្អដើម្បីជាផលប្រយោជន៍យើងមិនត្រឹមតែមិនគួរឈប់និយាយដើមគេទេយើងគួរតែស្រាវជ្រាវដើមគេឲ្យបានច្រើនយកមកនិយាយហើយអ្នកដែលប្រកែនិយាយទាំងអស់នៅលើលោកហ្នឹងសុទ្ធតែជាអ្នកដែលប្រកែនិយាយដើមគេគឺយើងលើកយកព័ត៌មានរបស់អ្នកដតីប្រវត្តិសាស្ត្ររបស់អ្នកដតីយកមកនិយាយបើយើងនិយាយអំពីការបរាជ័យយើងតែងតែលើកយកអាប់រ៉ាហាំលីនខុនមកនិយាយបើយើងនិយាយអំពីការតស៊ូការព្យាយាមយើងតែងតែលើកយកប្រវត្តិរបស់ Thomas Edison មកនិយាយ Henry Ford មកនិយាយហើយអ្នកដែលអត់ចេះស្រាវជ្រាវយកប្រវត្តិរបស់គេមកនិយាយបានអីនិយាយមិនត្រឹមតែមិនបានអីនិយាយទេតែថែមទាំងមិនចេះអីទៀតញ៉ឹងដើម្បីឲ្យយើងមានការត្រួសត្រាយផ្លូវសម្រាប់កូនចៅជំនាន់ក្រោយក៏ដូចជាសម្រាប់ខ្លួនឯងគឺយើងត្រូវតែស្រាវជ្រាវប្រវត្តិរបស់អ្នកដទៃយកមកនិយាយនិយាយបានកាន់តែច្រើនកាន់តែល្អហើយបើសិនជាយើងចង់ធ្វើនយោបាយយើងត្រូវស្រាវជ្រាវប្រវត្តិអ្នកនយោបាយទាំងអស់ឬឲ្យបានច្រើនបំផុតរាប់ពាន់អ្នកមកលើពិភពលោកយកមកនិយាយទៅនោះយើងប្រហែលជាអាចនិយាយរឿងនយោបាយបានត្រឹមត្រូវល្អជាងហើយក៏ប្រហែលជាយើងអាចចូលធ្វើនយោបាយបានល្អប្រសើរជាងមនុស្សប្រកែទាំងអស់សុទ្ធតែនិយាយដើមគេមនុស្សប្រកែទាំងអស់សុទ្ធតែស្រាវជ្រាវប្រវត្តិរបស់អ្នកដទៃមកនិយាយប៉ុន្តែអ្នកដែលដើរនិយាយដើមគេឌីលថ្មេះគេមាត់ចាប់មាត់ព្រៀបយករឿងរបស់អ្នកនេះទៅនិយាយបកាច់បកខូចក្នុងចេតនាអាក្រក់ក្នុងទម្លាប់ស្មានព្រាវមិនដឹងខុសមិនដឹងត្រូវមិនដឹងច្បាស់លាស់និយាយដើម្បីឲ្យគេហិនហោចនិយាយដើម្បីបំភ្លេចបំផ្លាញគេនិយាយដោយការចរណែនឈ្នានីសទម្លាប់និយាយដើមគេបែបហ្នឹងយើងកុំនិយាយអីពីព្រោះបើយើងនិយាយបែបហ្នឹងទៅមិនមែនគេថោកទាបទេអ្នកនិយាយនោះថោកទាបហើយសម័យនេះជាសម័យមួយដែលមនុស្សកាន់តែមានការចេះដឹងដូច្នេះការនិយាយដើមគេដែលគ្មានមូលដ្ឋានច្បាស់លាស់
វាអត់មានប្រសិទ្ធភាពហើយវាជាអត្តពលអាក្រក់មកកាន់ខ្លួនឯងយើងមិនគួរដើរទៅផ្ទះអ្នកនេះមួយទៅនិយាយផ្ទះអ្នកនេះយករឿងរបស់ផ្ទះអ្នកនេះយកមកចាក់ឆ្កៀលរបស់ផ្ទះផ្សេងទៀតទេហើយក៏មិនគួរយករឿងអាក្រក់ទាំងឡាយណាដែលយើងដឹងមិនច្បាស់លាស់ឬយើងដឹងច្បាស់លាស់របស់មិត្តភ័ក្តិមួយទៀតយកមកនិយាយប្រាប់មិត្តភ័ក្តិផ្សេងទៀតឬបរិហាគេទេហើយក៏មិនត្រូវមានទម្លាប់និយាយប្រឆិតប្រឆៀងហើយក៏មិនត្រូវមានទម្លាប់បង្ហើសំនៀងបង្ហើវោហារសេណារីយ៉ូទៅតាម Facebook មិនមានសេចក្តីថ្លៃថ្នូរមិនមានភាពអង់អាចក្លាហានមិនមានការទទួលខុសត្រូវទេទម្លាប់បែបហ្នឹងហើយមិនមានប្រយោជន៍ទេសូក្រាតគាត់បានប្រកាន់ថាបើអ្នកណាយករឿងយកមកប្រាប់គាត់គាត់សួរសិនថាតើអ្នកដឹងរឿងនោះច្បាស់ដែរឬទេនេះសំណួរទី1ដែលគាត់ត្រូវសួរបន្តមកទៀតគាត់នឹងសួរថាតើរឿងដែលអ្នកនិយាយនោះមានប្រយោជន៍សម្រាប់អ្នកនិងមានប្រយោជន៍សម្រាប់ខ្ញុំឬអត់ហើយបើអត់មានប្រយោជន៍សម្រាប់អ្នកអត់មានប្រយោជន៍សម្រាប់ខ្ញុំហើយអត់មានភាពច្បាស់លាស់ទៀតគួរកុំនិយាយអីតែផ្ទុយទៅវិញបើអ្នកដឹងរឿងនឹងច្បាស់ដែលរឿងនោះអាចជាគំរូអាចជាបំរាមហាមឃាត់អាចបង្កបង្កើតនៅផលប្រយោជន៍សម្រាប់អ្នកចំនួនក្រោយប្រសិនបើគេដឹងនិយាយជារួមបើថារឿងនោះមានប្រយោជន៍សម្រាប់មនុស្សជាតិលើកមកនិយាយចុះអញ្ចឹងយើងបានដឹងគោលការណ៍ទាំងអស់នេះថាបើអ្វីក៏ដោយដែលយើងធ្វើទៅអត់មានប្រយោជន៍ឬដែលធ្វើទៅប៉ះពាល់ប្រយោជន៍របស់អ្នកដទៃចូលគុំនិយាយបើយើងនិយាយទៅមានប្រយោជន៍មានសេចក្តីចម្រើនជាគំរូជាការរៀនសូត្រជាបទពិសោធន៍ជាចំណេះដឹងទៅដល់អ្នកដទៃចូលយើងនិយាយចែករំលែកឲ្យបានច្រើនហើយឲ្យបានច្រើនជាទីបំផុតហើយរឿងនោះយើងត្រូវយល់ខ្លួនឯងឲ្យច្បាស់លាស់ត្រូវយល់ឲ្យបានច្បាស់លាស់ជាទីបំផុតឲ្យបានស៊ីជម្រៅសិនចាំយកមកនិយាយកុំវិភាគទៅលើកិច្ចការងារឬទៅលើជីវិតរបស់អ្នកដទៃឬទៅលើទង្វើខុសឬទង្វើណាមួយរបស់អ្នកដទៃខណៈពេលដែលយើងអត់ដឹងច្បាស់រាល់ថ្ងៃនេះសបោណាសបោអ្នកដែលវិភាគគេនឹងសបោណាគ្រាន់តែឃើញព័ត៌មានតាមទូទស្សន៍ថាចេះភ្លាមអូប៉ាកែណាវិភាគជាងម្ចាស់គេទៅទៀតហើយអ្នកដែលវិភាគនោះគឺថាប៉ាកែអាវិភាគនោះគឺវិភាគក្រោយពេលកើតរឿងហើយបើមនុស្សនោះប៉ាកែវិភាគខណៈពេលអែមិនទាន់មានរឿងល្អគឺមានន័យថាគាត់កំពុងតែកើនបញ្ញាក្នុងការព្យាករណ៍បញ្ហាហើយមនុស្សបែបនេះដឹកនាំប្រទេសឬក៏ធ្វើអ្នកដឹកនាំគេអស្ចារ្យប៉ុន្តែបើរឿងរ៉ាវកើតឡើងហើយបានចាប់ផ្ដើមទៅវិភាកក្រោយគេហ្នឹងវិភាកអីអាហ្នឹងវាទៅជាការនិយាយដើមគេហើយបើឃើញមនុស្សម្នាក់នោះគាត់ដើរដួលគ្រាន់តែឃើញគេដួលនឹងចាប់ដើមវិភាកថាមកពីអញ្ចេះមកពីអញ្ចោះមកពីអញ្ចេះមកពីអញ្ចោះមកពីគេអត់ប្រយ័ត្នមកពីប្រហែសមកពីគេអួតពេកចេះតែនិយាយដោយអត់មានមូលដ្ឋានច្បាស់លាស់ដឹងថាអ្នកដែលដួលនឹងគេដួលដោយសារអីច្បាស់អត់ទេជួនកាលគ្នាខ្យល់កោដួលហើយយើងមើលតែសម្បកក្រៅហើយយើងចាប់ដើមវិភាកគេអញ្ចឹងយើងមិនអាចធ្វើបូរេវិនិច្ឆ័យឬក៏យើងមិនអាចធ្វើការវិភាកទៅលើរឿងអ្វីមួយដែលយើងអត់បានដឹងនោះទេដែលហៅថាដំណឹងនិងព័ត៌មានវិខុសគ្នាដំណឹងមានន័យថាអ្វីដែលយើងបានដឹងដែលការដឹងនោះវាអត់ច្បាស់លាស់តែបើយើងនិយាយអំពីព័ត៌មានមានន័យថាដឹងច្បាស់លាស់ដឹងច្បាស់លាស់មានន័យថាមានប្រធានបទមានប្រធានមានអំពើមានអ្នករងអំពើមានពេលវេលាមានទីតាំងច្បាស់លាស់នឹងបានគេហៅថាព័ត៌មានអ្នកខ្លះនិយាយព័ត៌មានប៉ុន្តែព័ត៌មាននឹងមិនទាន់ច្បាស់លាស់ទេអានោះគេគ្រាន់ហៅថាជាដំណឹងឥឡូវយើងនិយាយដើមអ្នកព័ត៌មានទៀតហ្នឹងមែនទេឃើញទេយើងកំពុងតែនិយាយដើមអ្នកព័ត៌មានប៉ុន្តែយើងនិយាយនេះនិយាយជាប្រយោជន៍ដល់ពេលដំណឹងគ្រាន់តែយើងដឹងភ្លាមយើងគ្រាន់អូមនុស្សម្នាក់នោះដើរកណ្ដាលវាលស្រែដួលនឹងហៅថាដំណឹងតែបើព័ត៌មានគឺមនុស្សម្នាក់នឹងឈ្មោះអីអាយុប្រមាណភេទអីដួលនៅម៉ោងប្រមាណដួលដោយសារអីអ្នកណាខ្លះបានឃើញអានឹងបានគេហៅថាព័ត៌មានព័ត៌មានភាសាអង់គ្លេសគេហៅថា news មានអក្សរ4អក្សរ n អក្សរ e w និង s 4នឹងបច្ចៈថា4ទិស n នឹងទិសខាងជើង e ទិសខាងកើត w ទិសខាងលិច s ទិសខាងត្បូងបណ្ណាការពិតទិសមិនមែនមានន័យថា4នឹងទេទិសនឹងគឺថាជុំវិញខ្លួនយើងទាំងអស់ប៉ុន្តែយើងចង់និយាយឧបមាថាវា4ទិសហ្នឹង4ទិសហ្នឹងចង់បញ្ជាក់ថាគ្រប់ជ្រុងជ្រោយអាយើងដឹងរឿងអ្វីមួយគ្រប់ជ្រុងជ្រោយដោយមានពេលវេលាច្បាស់លាស់មានប្រធានបទមានអំពើមានអ្នករងអំពើមានអ្នកបានឃើញឬអត់អ្នកបានឃើញតែយើងមានស្លាកស្នាមអាហ្នឹងបានយើងគួរចាត់ទុកថាវាជាព័ត៌មានហើយយើងយកអាហ្នឹងយកមកវិភាគដល់មនុស្សខ្លះឥឡូវគ្រាន់តែឃើញគេចាប់មនុស្សម្នាក់ទៀត
ចាប់វាយខ្នោះភ្លាមក៏ចាប់ដើមវិនិច្ឆ័យថាម្នាក់នឹងមិនអញ្ចឹងយើងមើលថានៅលើពិភពលោកនឹងសម្បូរណាសម្បូរអ្នកដែលបកកាយវិភាកទាំងបិទភ្នែកវិភាកក្រោយរឿងដែលកើតឡើងអារឿងមុនអត់វិភាកអ្វីដែលនឹងទៅដល់អត់វិភាកហើយបែបនេះអ្នកណាក៏ចេះដែរគ្រាន់តែគេមិននិយាយដូច្នេះឲ្យមានព័ត៌មានច្បាស់លាស់មកស្រាវជ្រាវទៅហើយយើងនិយាយទៅដើម្បីជាប្រយោជន៍យើងតម្រង់គឺតម្រង់បែបហ្នឹងទម្លាប់នៃការនិយាយដើមគេយើងតម្រង់ទៅបែបហ្នឹងកុំឲ្យយើងថាធ្វើម៉េចកុំឲ្យនិយាយដើមគេឬក៏យើងថាហេមនុស្សនិយាយដើមគេមិនល្អទេប៉ុន្តែបើយើងនិយាយដើមគេដោយគ្មានប្រយោជន៍វាពិតជាមិនល្អហើយកុំតាំងខ្លួនថាហេអត់និយាយដើមគេអ្នកណាមិននិយាយដើមគេរកឲ្យឃើញមើលលើលោកហ្នឹងអ្នកណាដែលមិននិយាយដើមគេមនុស្សល្បីល្បីទាំងអស់សុទ្ធតែនិយាយដើមគេទាំងអស់គ្រាន់តែថាមួយចេះនិយាយមួយមិនចេះនិយាយមួយនិយាយក្នុងបុព្វហេតុល្អមួយនិយាយក្នុងបុព្វហេតុមិនល្អមួយនិយាយក្នុងចេតនាល្អមួយនិយាយក្នុងចេតនាល្អបើយើងនិយាយខុសហើយយើងចេះតែវាយស្មានយើងឃើញហើយមនុស្សងប់ដោយសារការនិយាយច្រើនណាស់អានិយាយផ្ដេសផ្ដាសប្រពៃប្រប៉ោចហ្នឹងមនុស្សងប់ដោយសារការនិយាយច្រើនណាស់យើងក៏ត្រូវតែចេះនិយាយអ្វីឲ្យវាពិតប្រកបហើយរឿងពិតប្រកបនឹងទៀតក៏មិនត្រូវនិយាយគ្រប់ពេលវេលាដែរដោយពាក្យគេថារឿងហ្នឹងត្រូវតែមិនត្រូវនិយាយរឿងហ្នឹងបើនិយាយត្រូវតែមិនត្រូវនិយាយបានសេចក្តីថាបើរឿងហ្នឹងត្រឹមត្រូវហើយត្រូវមើលកលៈទេសៈឲ្យបានត្រឹមត្រូវទៀតចាំយើងនិយាយជួនកាលរឿងហ្នឹងនិយាយសម្រាប់មនុស្សចាស់យើងយកមកនិយាយជាមួយកូនក្មេងជួនកាលរឿងហ្នឹងអត់ត្រូវនិយាយពេលហ្នឹងទេត្រូវនិយាយនៅ3ខែក្រោយទៀតតែយើងនិយាយពេលហ្នឹងជួនកាលរឿងហ្នឹងមិនត្រូវនិយាយឲ្យអ្នកហ្នឹងឮទេត្រូវនិយាយឲ្យអ្នកផ្សេងឮប៉ុន្តែនិយាយឲ្យអ្នកនេះឮគ្រោះថ្នាក់អញ្ចឹងបើយើងដឹងច្បាស់ថារឿងហ្នឹងវាត្រឹមត្រូវហើយមានមូលដ្ឋានច្បាស់លាស់ហើយហើយចាត់ទុកថាជាព័ត៌មានហើយក៏យើងត្រូវមើលកលៈទេសៈដែរសូម្បីព្រះសម្មាសម្ពុទ្ធក៏អប់រំយើងត្រង់ចំណុចហ្នឹងដែរគឺយើងនិយាយរឿងដែលត្រឹមត្រូវក៏ដោយត្រូវរកកលៈទេសៈឲ្យបានល្អសុំនិយាយឲ្យត្រូវរឿងនិយាយឲ្យត្រូវមនុស្សនិយាយឲ្យត្រូវពេលវេលានិយាយឲ្យត្រូវកាលៈទេសៈនិយាយក្នុងគោបំណងល្អនិយាយដើម្បីឲ្យកើតជាប្រយោជន៍